บางคนบอกเนี่ยพรำสกรรมประเภทนี้คือจีสกรรมประเภทแต่ทัวร์ออยล้านเทอร์โบชับยงมาสินโยมใจจำเลยนี่ขนมเนียมจินเนี่ยมีบอลพิซซ่าปลาปลาจมูกอย่างล้านเทอร์โบหายจีเนี่ยได้ทดลองบานศึกษาสาวชิเดียวจรานปีล้านเทอร์โบของใดต่อบางคนตามดานเตสนาจมูกขยมโดยตัดไตมวยการเหมือนบานพลาปโดในสมบกแอร์เปรย์มาซินเปรย์ประอบเลดตะขุนเล่นกระโดดเชียต่ำรองเปรย์มาซินเซมเซบ้านตึงตอดไปเลียแต่นี่คือจีปัญหามวยจำบองแต่นอมเอาลานบอเยื้องชับยองมาซินจีบใช้คือเปรย์มาซินแต่มาดองจังบางคนกอบใบพลาปโดในตะกระเดียวหรือก็สาดเห็ดเดียวกระดึงมังคุมตะกอนนั้นเธอไม่ไอเตียงกะโหลบางคนอักเนี่ยจังเวช่วยกัดบันทอยให้ในไพ่ในการยองมาซินของได้ปีการจวนบังคอมการจวนบังคอมคือจีมูลเหตุมวยแต่นอมเอาลานเทอร์โบบอยังชับยองมาสินจีตูเตอร์ทอมาจิตบอลลานเทอร์โบอาชัวการเบิร์ดสโลปกระโดดจีสังกัดบังรวมจอลโจลตะขนงสีหลังบานจรันเชียงลานแต่มันบ่มเปะเทอร์โบบนใต้มันแมนประกอบท่ายังเตอร์แต่จวนบังคอมเวียกรเปเวลีบ่าจียิมจวนอเมียเดปานติดให้จำยังจวนเบิร์ดเตอร์ประธานติดคือจีการละอเนื้อเปแต่ยังจวนบังคอมเวียจรันบ่ากลนพิบในแบบสิ้นหนังจับประดามกัดมันทอยแต่ตามต่างใดนี่คือจีบอลไปสาวตัวครูนบอกขยมเจสได้มวยได้ยมจีเจท่านเนี่ยได้ปราลานเทอร์โบเซนติดกับกวนมีบอลไปสาวเสียงขยมได้บ่าใบการจียิมจวนเกียมันดอกเชิงขยมอันที่กับมันเตะสมัยการจวนเกียดอกเชิงมันแมนประกอบท่าลานยังสตูลานยังเบิร์ดยังจอนแก่ดอกเชือกการจอนแก่ดอกเชือกนั่นคือมีในท่าประคองมาซินคลังเหมือนกันมาซินลานเทอร์โบข้อปีลานธรรมดาเป็นมีนแหลกขณะท่ากลมได้เวียกได้คลังเชียงลานธรรมดาบางคนออกเนี่ยได้ซาแต่เวียเบิร์ดสโลปหนึ่งสกอตบังรวมจอลโจติดขนมสีลานบานเลื่อนระห้างหนึ่งบานชรานเชียงลานธรรมดาโดยเฉพาะกลมได้เวียก็ได้คลังได้เจ้าให้บางคนกลมชียิมจอนบ่าจอนเหมือนดอกเชือกเวียดนัดลานได้ซาแต่ประปอนมาซินเซนนึงประคองจะเทอร์การเลิกปีกลมรัดให้ประปอนเทอร์อาจจะเจาะดับบอลานเทอร์โบบอยืนนั่งก็ประคอมจัดเฟือกาคลังจึงมวลพองได้ได้เบี้ยคือจีมูลเหตุมวยได้ขยมจังไอ้บองโอนกัดประทอยในการโจรประคอมคลังไปบ่าหรือการโจรมันดอกเจอหนึ่งไงตีบุญแปรบอลจมูกหนึ่งการปราบรักขนมกะละแต่สะลดดอมหูเหตุจังการลดดอมหูเหตุได้เหมือนบัตรทาลานเทอร์โบเตลานออตเทอร์โบกับตุบจอบได้บอสเซนจียังลดดอมหูเหตุแต่เลือเพลอุปสรรคเพลแบบบะกับรัดงนคลังเป็ดแต่นี่บินจีมูลเหตุมวยนอมไอ้ลานเทอร์โบยืงชับทะเลในกลเพียบระบอมาสินตีปรำการชีเยี่ยมดักตกตุ่มงนคลังเป็ดก็จีมูลเหตุมวยนอมเอามาสินชับยองพองได้จีบิซัสแบบลานเทอร์โบเหมือนแมนทาลานเทอร์โบคลังบองปอนตกในตุ่มงนปนนางนปนนาก็บองโอนในแต่ปราบรักกทาเวียโอเคเวียแต่ตามกะละในสระนั้นนะสมัยขยมอดีกับมันเตบองโอนกุมตกคลังหูเฮดไปแต่นี้ก็จีมูลเฮดมวยนอมเอาลานเทอร์โบบอยืงชับยองมาซินพองได้ยังบองโอนสำหรับวันปรามจนดนี้สิ่งคำท่าจีจนดใครเงี้ยมันประโยชน์สมัยบองโอนเนี่ยปราบรักลานเทอร์โบแต่งออกนี่ให้บางคนจังดังอ่ำปีกันทันในใบเตี้ยไอช่วยการคอมเมนต์ในขนมวิดีโอนี้บานให้ก็ส่งเอาก้นส่งกระดบเลี้ยจุกนี่ในวิดีโอบรรทอเตี้ยเทอร์โบปราบปรามสายจิ้นปีสีมังtừบงบอลสลับแจ็คออยเวลกุดจ้อโจลtừขนมมาสินวิ่งแต่บางสายมันจิ้นต้อนกรุบกรอนก็เกิดมีในปัญหาเทอร์โบแลกชื่อเลยวิจีเทอร์โบปราบปรามสลับเรลบัดเบิร์กบัญชีtừดาวสายกัดบรรทอยปัญหาเทอร์โบแลกรีไออีเทอร์โบบ่มแปะมอเตอร์กิษณีดำใบบงบอลคอมเพรสเซอร์ออยเบิร์กสังกัดบงรูปจ้อโจลขนมสีหลังกัดบรรทอยปัญหาเทอร์โบแลกนักบงการกำลังบ้านกันไตคลังแต่เทอร์โบคือเชียร์ไว้วิจีเทอร์โบคือเชียร์ไว้หายอีเทอร์โบคือเชียร์ไว้มีนตัวนาเตียไว้มีนกุลสมบัติเอาไว้คละหายเวียคอกเนียโดยมาเด็ดกลุ่มแหวนกลุ่มช่างกลุ่มใจเป็นเวลีปริมาตรแต่งออกนี้โจลจะได้ตึกการคลำซ้าแต่มาดองมวยเทอร์โบแต่เทอร์โบคือเชียร์ไว้เทอร์โบคือจีเครื่องบังกมวยประเภทได้เก็บผลล้างในขนมการจุ่มหน่วยดอลเพอร์ฟอร์แมนซ์หรือก็สมรรถภาพระบบรถยนต์เอากันไตประสาโปลคือกำลังกันแต่ครั้งนั่งละเบือนกันแต่เลื่อนดาวมันจำบัดบันไทม์จุ่มนูนสีล้างหรือก็บังการเมียดสีล้างเอากันแต่ทบนูลายเทอร์โบมีตกในเครื่องบังกมปีสำคัญเปรียบใบโดยเชียร์สมบอกจองจำนวนปีมวยจอบตัวหนังพลังอุสมันเจนหรือยืงอาจหาท้าภายในซีมังพิซาไปจากเตะหาท้าเอ็กซ์ซอสซิสเต็มมวยเตี้ยจอบตัวหนังพลังอุสมันโจหรือยืงอาจหาท้าแอร์มาซินพิซาไปจากเตะหาท้าแอร์อินเทคซิสเต็มภายในได้จอบจมวยหนังพลังอุสมันโจเกหาท้าคอมเพรสเซอร์รีแอร์ภายในได้จอบหนังพลังอุสมันเจนเกหาท้าเทอร์บาน
ក្នុងសម្បកគ្រឿងបង្គុំទាំងពីរនេះមានផ្ទុកនៅស្លាបចក្ររៀងៗខ្លួនហើយស្លាបចក្រទាំងពីរនេះភ្ជាប់គ្នាដោយឡាបចម្លងចលនាមួយដែលភាសាបច្ចេកទេសហៅថា dry shaft ដូច្នេះហើយត្រង់នេះមានន័យថាកាលណាស្លាបចក្រខាងណាមួយវិលមកខាងទៀតក៏ចម្លងចលនាវិលតាមដែរតើ turbo ដំណើរការដូចម្ដេចចាប់ផ្ដើមពីផ្សែងដែលបានមកពីចំហេះដែលឆេះនៅក្នុងស៊ីឡាំងចរតាមផ្លូវឧស្ម័នចេញឬក៏ exhaust system មុននឹងចេញទៅកាន់បរិយាកាសគឺត្រូវយកចលនាផ្សែងនេះទៅបំបុកស្លាបចក្រផ្នែក turbine ឲ្យមានចលនាវិលផ្សែងចេញកាន់តែច្រើនបំបុកស្លាបចក្រនេះឲ្យវិលកាន់តែញាប់ដោយសារតែផ្នែក turbine និង compressor ភ្ជាប់គ្នាដោយឡាបចម្លងចលនាមានន័យថាស្លាបចក្រ turbine ក៏បានចម្លងចលនាឲ្យស្លាបចក្រ compressor ដូចគ្នាតែដោយសារស្លាបចក្រ compressor ភ្ជាប់ជាមួយនឹងផ្លូវឧស្ម័នចូលដូច្នេះចលនាវិលរបស់ស្លាបចក្រ compressor គឺវិលដើម្បីបឺតស្រូបនិងសង្កត់បង្រួមខ្យល់ចូលមកក្នុងម៉ាស៊ីនវិញដើម្បីទ្រទ្រង់ដំណើរការចំហេះកាន់តែមានប្រសិទ្ធភាពត្រង់ចំណុចនេះហើយគឺជាចំណុចពិសេសរបស់ turbo បន្ថែមពីលើម៉ាស៊ីនធម្មតាឬក៏ naturally aspirated engine ការបឺតស្រូបខ្យល់មកក្នុងស៊ីឡាំងបានកាន់តែច្រើនកាលណាគឺដោយសារតែផ្សែងចេញកាន់តែច្រើនដែលវាគឺជាហេតុផលមួយធ្វើឲ្យរថយន្ត turbo មានសន្ទុះល្បឿនកាន់តែច្បឺតនៅពេលរង្វិលជុំម៉ាស៊ីនកាន់តែខ្ពស់តែទោះជាយ៉ាងណាក៏ដោយជារឿយៗរថយន្ត turbo តែងតែកើតមាននៅបញ្ហាមួយដែលគេហៅថា turbo lag កើតឡើងនៅពេលដែលផ្សែងចេញពីស៊ីឡាំងមិនទាន់គ្រប់គ្រាន់នៅក្នុងការបង្វិលស្លាបចក្រ turbine ឲ្យមានចលនាវិលខ្លាំងដែលវាបង្កឲ្យរថយន្តកើតមាននៅអាការៈនៅល្បឿនបន្តិចរួចមកទើបមានចលនាកញ្ឆក់ឡើងពេលខ្លះវានាំឲ្យប៉ះពាល់ទៅដល់ផាសុកភាពនៅក្នុងការបើកបរផងដែរគុណសម្បត្តិជាធម្មតាបើមិនមានគុណសម្បត្តិក៏គេមិនបង្កើតវាឡើងមកដែរពោលគឺ turbo ឬក៏ turbo charge មានគុណសម្បត្តិធំចំនួន5ជំនួយបង្កើនកម្លាំងសេះនិងកម្លាំងរមូលរបស់រថយន្តជំនួយបង្កើនល្បឿនរបស់រថយន្តឲ្យបានកាន់តែប្រសើរជំនួយឲ្យរថយន្តម៉ាស៊ីនតូចផលិតបានកម្លាំងខ្លាំងប្រហាក់ប្រហែលឬក៏ខ្លាំងជាងម៉ាស៊ីនធំជំនួយកាត់បន្ថយកម្រិតស៊ីប្រេងឥន្ធនៈដោយប្រយោលដោយប្រើប្រាស់នៅចំនួនស៊ីឡាំងតិចឬក៏ទំហំស៊ីឡាំងតូចក្នុងដំណើរការរបស់រថយន្តនិងចុងក្រោយកាត់បន្ថយការបំពុលចូលទៅកាន់បរិស្ថានតាមរយៈការកាត់បន្ថយចំនួននិងទំហំស៊ីឡាំងឲ្យតិចនិងតូចជាងមុន 2. VG Turbo តើ VG Turbo គឺជាអ្វីបើសិនជាបងប្អូនបានជ្រាបអំពី Turbo ហើយវាច្បាស់ណាស់ថានឹងមិនមានភាពស្មុគស្មាញអ្វីទៀតនោះឡើយនៅក្នុងការស្វែងយល់អំពី VG Turbo មែនតើទៅ VG Turbo មកពីពាក្យពេញថា Variable Geometry Turbocharge ដែលជារបបគំហើញថ្មីទទួលបានការអភិវឌ្ឍកាន់តែប្រសើរទៅលើបច្ចេកវិទ្យាចាស់ចុះតើអភិវឌ្ឍកាន់តែប្រសើរទៅលើអ្វីខ្លះសូមនិយាយឲ្យចំតែម្ដង VG Turbo គឺបានកែប្រែដោយបានបន្ថែមមកនៅស្លាបព្រិលនៅក្នុងគ្រឿងបង្គុំផ្នែកស្លាបចក្រ turbine ដែលអាចមានចលនាបើកតិចឬក៏បើកខ្លាំងទៅតាមរង្វិលជុំម៉ាស៊ីនក្នុងការលៃលកយ៉ាងណាដើម្បីឲ្យផ្នែក turbine ទទួលបាននៅលំហូរផ្សែងបានយ៉ាងសមាមាត្របំផុតនៅគ្រប់រង្វិលជុំរបស់ម៉ាស៊ីនពោលគឺមិនច្រើនពេកហើយក៏មិនតិចពេករង្វិលជុំម៉ាស៊ីនទាបសន្ទះព្រិលហៀបនឹងបិទរង្វិលជុំម៉ាស៊ីនខ្ពស់សន្ទះព្រិលនឹងធ្វើការបើកកាន់តែធំដែលការធ្វើបែបនេះគឺជាគុណប្រយោជន៍ដ៏ពិសេសកាត់បន្ថយនៅបញ្ហា turbo lag ដូចបានជម្រាបជូនខាងដើមហើយវាក៏ចូលរួមចំណែកធ្វើឲ្យការបើកបរកាន់តែមានភាពរលូនជាងមុនជាពិសេសសម្រាប់រថយន្តម៉ាស៊ីនម៉ាស៊ូត 3. E-Turbo តើ E-Turbo គឺជាអ្វីពេលវេលាកាន់តែច្រើនបច្ចេកវិទ្យាកាន់តែទៅមុខរបបគំហើញថ្មីកាន់តែប្រសើរបានកើតមានឡើងដោយ Turbo ធម្មតាប្រើប្រាស់ផ្សែងចេញពីស៊ីម៉ាំងចេញទៅបង្វិលស្លាបចក្រ turbine E-Turbo ឬក៏ Electric Turbo ប្រើប្រាស់ម៉ូទ័រអគ្គិសនីនិង Compressor អគ្គិសនីនៅពេលដែលយើងជន់ហ្គារម៉ូទ័រអគ្គិសនីចាប់ផ្ដើមដំណើរការផ្នែក Compressor នឹងធ្វើការដំណើរការបឺតស្រូបនិងសង្កត់បង្រួមខ្យល់ត្រជាក់ចូលមកក្នុងម៉ាស៊ីនរថយន្តហើយគ្មានឡើយនៅបញ្ហា Turbo lag នៅពេលដែល Turbo វិលលឿនខ្លាំងដល់កម្រិតមួយម៉ូទ័រនិង Compressor ចាប់ផ្ដើមបិទដំណើរការដោយអូតូម៉ាទិកដើម្បីសន្សំសំចៃថាមពលគុណសម្បត្តិលុបបំបាត់នៅបញ្ហា Turbo lag បានយ៉ាងមានប្រសិទ្ធភាពបង្កើនភាពស្មូតក្នុងការបើកបរបង្កើនកម្លាំងជំរុញរបស់រថយន្តបានកាន់តែល្អគុណវិបត្តិដោយសារតែគោលបំណងធំគឺសម្រាប់ performance ដូច្នេះ E-Turbo មិនមានគុណសម្បត្តិជួយដល់កម្រិតស៊ីប្រេងឥន្ធនៈនោះឡើយមិនត្រូវបានកាត់បន្ថយឧស្ម័ន NOx ដែលបានបំភាយចូលទៅកាន់បរិស្ថាននោះទេវាគឺជាបច្ចេកវិទ្យាថ្មីនៅឡើយដូច្នេះមិនទាន់អាចវាស់ស្ទង់អំពីភាពធន់និងអាយុកាលនៃការប្រើប្រាស់របស់វាបាននៅឡើយទេចំពោះរថយន្តដែលបានបំពាក់បច្ចេកវិទ្យា E-Turbo ដំបូងបំផុតគឺជារថយន្ត Audi SQ6 និង Audi XQ7
ពេលកាន់តែច្រើនណាស់ទៅហើយសូមត្រួសត្រាសប៉ុណ្ណឹងសិនចុះចង់បានប្រធានបទអ្វីទៀតបងប្អូនអាចធ្វើការខមមិននៅខាងក្រោមនេះបានយើងអាចមានអារម្មណ៍ថារថយន្តរបស់យើងញ័រនៅពេលដែលយើងចាប់ផ្ដើមបង្កើនល្បឿនពេលដែលចំហេះខ្សោយធ្វើឲ្យសឹកប៊ូស៊ីលបាយចំហេះឆេះអត់សប់ដោយសារធាខ្យល់ធ្លាយទៅតាមទយោចូលកហ្គាឬមួយម្ដុំក្បាលស៊ីឡាំងរងកន្លះប្រេះជាដើមអ្នកបើកបរតែងតែមានការងឿឆ្ងល់ជាខ្លាំងរាល់ពេលដែលរថយន្តរបស់ពួកគេចាប់ផ្ដើមញ័រនៅពេលដែលចេញពីប៉ាដំបូងនៅកម្រិតល្បឿនទាបឬនៅពេលដែលកម្លាំងរមួលដែលបង្កើតឡើងដោយម៉ាស៊ីននៅ RPM ទាបយើងក៏ទទួលដឹងថាម៉ាស៊ីនរបស់យើងមានចំហេះមិនសព្វឬមិនសព្វចំហេះឬការបញ្ឆេះខ្លាំងឬខ្សោយតាមរំញ័រនៃរថយន្តពេលដែលមានការលេចធ្លាយខ្យល់ធ្វើឲ្យលបាយសាំងឬម៉ាស៊ូតឆេះអត់សព្វកាលណាសាំងឆេះអត់សព្វវាធ្វើឲ្យម៉ាស៊ីនធ្វើការអត់ស្រួលបណ្ដាលឲ្យញ័រការបញ្ឆេះកើតឡើងពីផ្កាភ្លើងនៃប៊ូស៊ីកាលណាប៊ូស៊ីចាស់ខូចសឹករិចរលក៏បណ្ដាលឲ្យមានបញ្ហាញ័រម៉ាស៊ីនដែរហើយបញ្ហានៃការបញ្ឆេះនេះផងដែរក៏អាចមកពី sensor នៃ ECU មានបញ្ហាកាលណាមានស៊ីឡាំងណាមួយឬច្រើនបាញ់ភ្លើងឬឲ្យភ្លើងមិនបានត្រឹមត្រូវធ្វើឲ្យម៉ាស៊ីនទាំងមូលរត់មិនស្មើគ្នាបណ្ដាលឲ្យញ័រម៉ាស៊ីនការបាញ់ភ្លើងមិនបានល្អនេះផងដែរក៏បណ្ដាលមកពី boozy កំហុសនៃបប៊ីនឬប្រព័ន្ធសាំងមានបញ្ហាភាពមិនស៊ីចង្វាក់គ្នារវាងពីរស្ទង់នីមួយៗក៏ជាបញ្ហាពីរស្ទង់គួរតែធ្វើការបានស្មើគ្នាបើមានមួយណាខ្សោយជាងគេដោយសារការឲ្យភ្លើងពី boozy មិនបានល្អឬបប៊ីនឲ្យភ្លើង boozy អត់គ្រប់នោះម៉ាស៊ីននឹងញ័រជាទូទៅរោគសញ្ញានៃការញ័រឡាននៅពេលបង្កើនល្បឿនគឺគេតះឬឆែកមើល boozy មុនគេបញ្ហាសុប៉ាប់ក៏ជាបញ្ហាមួយនៃដំណើរការម៉ាស៊ីនឡានផងដែរកាលណាឡានមានបញ្ហាសុប៉ាប់គឺដូចមានបញ្ហាម៉ាស៊ីនទាំងមូលអញ្ចឹងពីព្រោះទាំងខ្យល់ទាំងសាំងទាំងឧស្ម័នចេញចូលគឺតាមសុប៉ាប់នឹងឯងជាចុងក្រោយគឺបញ្ហាបិចសាំងរួមទាំងបញ្ហាដូចស៊ីម៉ាំងឬយើងហៅថា oxygen sensor ជាចុងក្រោយសូមបើអ្នកនៅតែបន្តបដូរលេខទាំងរថយន្តមិនទាន់ឈប់ស្ងៀម 100% ទេនោះអ្នកនឹងជួបបញ្ហាយ៉ាងធ្ងន់ធ្ងរករណីទី1ការបដូរពី D ទៅ R ផ្ទាល់ direct shift ជាទូទៅក្រុមហ៊ុនរថយន្តបានរចនាមកឲ្យយើងបដូរពី D ទៅ R បានភ្លាមដើម្បីភាពរហ័សទាន់ចិត្តប៉ុន្តែបើអ្នកបដូរលេខទាំងដែលរថយន្តមិនទាន់ឈប់ងក់ 100% ទេនោះវានឹងបង្កើតសម្ពាធខ្លាំងលើហ្វ្រាំងក្នុង internal clutches និងអាចសំឡេងកន្ត្រាក់ខ្លាំងដែលវាមិនល្អតទៅសោះសម្រាប់អាយុកាលប្រអប់លេខអាចឈានឲ្យយើងចំណាយថវិកាច្រើនក្នុងការជួសជុលករណីទី2វិធីសាស្ត្របង្អង់ The pause method ចុះការបង្អង់នៅលេខ N មានប្រយោជន៍អីការដាក់លេខ N មួយផ្លែតគឺដើម្បីកាត់ផ្តាច់កម្លាំងបង្វិលពីម៉ាស៊ីនក្នុងទឹកពេលឲ្យសម្ពាធប្រេង hydraulic pressure ធ្លាក់មកកម្រិតទាបសិនការធ្វើបែបនេះជួយឲ្យគ្រឿងក្នុងប្រអប់លេខមានពេលឈប់វិលមុននឹងត្រូវវិលទៅទិសផ្ទុយវាធ្វើឲ្យការចូលលេខមានភាពរលូននិងកាត់បន្ថយការសឹកកម្រាលលេខបានយ៉ាងប្រសើរទោះជាវាល្អខ្លាំងតែវាអាចនឹងញឺតបន្តិចសម្រាប់អ្នកដែលកំពុងប្រញាប់ខ្លាំងឬចង់ចតរថយន្តឲ្យបានលឿនទាន់ចិត្តប៉ុន្តែអ្វីដែលសំខាន់បំផុតមិនថាអ្នកប្រើវិធីណាក៏ដោយមិនត្រូវចូលលេខផ្សេងយកតែម្ដងនៅក្នុងសភាពល្បឿនលឿននិងត្រូវជាប់ហ្វ្រាំងឲ្យរថយន្តឈប់ស្ងៀម 100% សិនចាំដូរលេខកុំដូរលេខទាំងឡាយនៅពេលដែលរថយន្តកំពុងរមៀលបើមិនចង់ឲ្យបាក់ធ្មេញប្រអប់លេខឬឆេះកម្រាលលេខមុនអាយុបើអ្នកចង់ថែប្រអប់លេខឲ្យបានយូរការបង្អង់នៅលេខ N ត្រឹម1 ទៅ 2 វិនាទីគឺជារឿងល្អបំ